ខ្ញុំមករៀន CEO មកគឺខ្ញុំយកតកែប្រែបានច្រើនមុនដើរងឹតឈឹងហ្នឹងអត់ដឹងទៅណាទេចេះតែរទៅបានប៉ុណ្ណាញ៉ាំប៉ុណ្ណឹងទៅអឺចំពោះវគ្គដែលខ្ញុំបានរៀនចាត់ចែងគ្រប់គ្រង360ដឺក្រេនេះអ្វីដែលខ្ញុំបានមកវិញគឺយើងមានក្បួនខ្នាតត្រឹមត្រូវទី1ពីមុនយើងរកស៊ីលក្ខណៈគ្រួសារយើងចេះតែរកចេះតែអត់ដឹងថាចំណូលចំណាយមកទេអត់មានគណនីអត់មានអខោនអីទេអត់មានការកត់ត្រាអីច្បាស់លាស់ទេដឹងតែថាបានយើងដាក់តុកទៅហើយយើងយកលុយនឹងចាយទៅអញ្ចឹងណាយើងអត់ដឹងថាចំណូលប៉ុន្មានចំណាយប៉ុន្មានចំណេញប៉ុន្មានខាតប៉ុន្មានថ្លៃដើមថ្លៃអីគឺអត់ទេអាហ្នឹងយើងដឹងហើយដល់ពេលយើងរៀនវគ្គចាត់ចែងគ្រប់គ្រងយើងដឹងថាយើងត្រូវដាក់បុគ្គលិកនឹងផ្នែកណាគាត់នឹងត្រូវជំនាញអីហើយប្រាប់គាត់បែបម៉េចដាក់គាត់ជំនាញអីហើយត្រូវជំនាញអីចាត់ចែងបែបម៉េចអញ្ចឹងយើងមានជាវិន័យជាក្បួនជាខ្នាតម៉ោងពេលវេលាអីហ្នឹងយើងមានក្រិតក្រមជាងមុនអ្វីដែលយើងបានផលគឺបុគ្គលិកយើងមានវិន័យជាងមុនត្បិតតែវាមិនបាន 100% ក៏ប៉ុន្តែក៏វាបាន 60-70% ដែរបានបាយជាងយើងអត់តាន់បានរៀនយើងអត់តាន់បានរៀនអត់ដឹងថាអាណាមេអាណាកូនអាណាផ្នែកគ្រប់គ្រងអាណាជាងអាណាអីអត់គឺអត់ហ្មងគឺវល់ចូលគ្នាទាំងអស់មិនថាធនធានមនុស្សមិនថាលុយមិនថាអ្វីទាំងអស់គឺអត់មានក្បួនទេដល់ពេលខ្ញុំបានមករៀនខ្ញុំចេះចាត់ចែងបានច្រើនហើយយើងអាចដោះខ្លួនបានមករៀនដោះខ្លួនទៅនេះទៅនោះបានអត់កង្វល់ទេថាយើងដើរទៅអត់មានភ្ញៀវដើរទៅជាងអត់ធ្វើការដើរទៅបាត់លុយអត់មានទេឥឡូវហ្នឹងអត់មានទេអត់មានសោះតែម្ដងទោះបីជាវាមិនរីកចម្រើនខ្លាំងក៏ចំពោះនាងខ្ញុំគឺខ្ញុំទទួលបាន 60-70% នេះខ្ញុំសប្បាយចិត្តខ្លាំងបើសិនជាខ្ញុំអត់ស្គាល់ CEO ខ្ញុំអត់បានចូលមករៀនខ្ញុំអត់ដឹងថាចាត់ចែងបែបណាទេអញ្ចឹងវគ្គដែលខ្ញុំរៀនគ្រប់គ្រងនេះខ្ញុំរៀនដូចជា2ដងហើយនៅតែខ្ញុំអត់ទាន់ចង់ច្បាស់ទៀតវគ្គហ្នឹងមករៀនភាសាទៀតព្រោះអីវគ្គហ្នឹងគឺល្អខ្លាំងបងចំពោះម្ចាស់អាជីវកម្មគឺគាត់ដឹងហ្មងគាត់ចេះចាត់ចែងគ្រប់ជ្រុងជ្រោយទាំងអស់មិនថាម៉ោងមិនថាវិន័យមិនថាជាងបែបណាបុគ្គលិកបែបណាចរិតបែបណាត្រូវនិយាយជាមួយគាត់បែបណាគឺយើងមានផែននិយាយមួយគាត់ហ្មងពេលដែលយើងអត់បានរៀនទី1ខ្ញុំនិយាយអីតាមអារម្មណ៍ខ្ញុំនឹកឃើញខ្ញុំខឹងច្រើនខ្ញុំនិយាយទៅតាមខ្ញុំនឹកឃើញឯងហើយខ្ញុំក្តៅខ្ញុំដឹកនាំគេដោយក្តៅគឺខ្ញុំអត់ជោគជ័យទេតែចាប់ពីខ្ញុំមករៀន CEO មកគឺខ្ញុំយកតកែប្រែបានច្រើនមុនដើរងឹតឈឹងហ្នឹងអត់ដឹងទៅណាទេចេះតែរទៅបានប៉ុណ្ណាញ៉ាំប៉ុណ្ណឹងទៅវគ្គដែលយើងរៀនគ្រប់គ្រងចាត់ចែងនេះមានប្រយោជន៍ចំពោះម្ចាស់អាជីវកម្មទាំងអស់មានប្រយោជន៍ខ្លាំងហើយខ្ញុំរៀនហើយខ្ញុំនៅតែចង់រៀនទៀតដែលសារវគ្គហ្នឹងល្អមែនតែនហើយវគ្គហ្នឹងក៏ខ្ញុំចោះឈ្មោះមករៀនទៀតដែរចូលជាសមាជិកពេញមួយជីវិតរបស់ CEO Master Club ឥឡូវនេះលោកអ្នកនឹងទទួលបានការបង្វឹករយៈពេលពេញមួយជីវិតអំពីកម្មវិធីផ្លាយជាអគ្គនាយកអាជីពដើម្បីមានសមត្ថភាពខ្ពស់ក្នុងការដឹកនាំគ្រប់គ្រងចាត់ចែងអាជីវកម្មរបស់ខ្លួនពីតូចទៅធំពីលក្ខណៈគ្រួសារទៅស្តង់ដារចាក់ចែងពីភាពជាអ្នកតូអាជីវកម្មបានឆាប់រហ័សនិងកសាងអាជីវកម្មឲ្យមានភាពរឹងមាំអាយុវែងតជំនាន់បានទទួលបានការប្រឹក្សាយោបល់សម្រាប់រយៈពេលពេញមួយជីវិតអំពីបញ្ហាផ្ទាល់ខ្លួនគ្រួសារនិងអាជីវកម្មអាចបង្កើនការផ្សព្វផ្សាយនិងការលក់ផលិតផលសេវាកម្មរបស់ខ្លួនក្នុងចំណោមសមាជិកគ្រួសារ CEO Master Club ទូទាំងប្រទេសអាចទិញផលិតផលសេវាកម្មក្នុងតម្លៃទាបនៅក្នុងចំណោមសមាជិកគ្រួសារ CEO Master Club ទូទាំងប្រទេសមានឱកាសសហការធ្វើអាជីវកម្មឬវិនិយោគជាច្រើនក្នុងសម្ព័ន្ធសមាជិកពេញមួយជីវិតចាប់យកឱកាសលូតលាស់រីកចម្រើនជោគជ័យបានលឿនជាងអ្នករកស៊ីធម្មតាចំណេញពេលវេលាមិនខាតជីវិតរស់នៅក្នុងបញ្ហានៃការរកស៊ីដែលគ្មានក្បួនច្បាប់ច្បាស់លាស់ក្លាយជាអ្នកដឹកនាំឬសមាជិកក្រុមជួយគ្នារបស់ CEO Power Team
ดับไปช่วยสมรู้ดอมจ้าจีบกรรมกัมพูชียืนบานโจจีสมาชิกเป็นมวยชีวิตน้องโกดาวก่อสร้างสมาธิดักน้อมกรุบกรองจัดใจอาชีพกรรมแบบสตองดาวอีกครั้งยี่ปีเสร็จตุบตูลนังจับยอกะริจมรานน้องปาริบอดพิบัติเตตะไกที่เป้ไปจะบอลน้องเป้อนาคตนี้ดีโอมาสคลับบานรีบจอมออกกาออยบ้องโอนมาจ้าอาชีพกรรมอาโจจีสมาชิกเป็นมวยชีวิตโรบอสซีโอมาสคลับตามจุมเรือใบประเภทมวยสมาชิกเป็นมวยชีวิตกมรัตมีGold Member 2 สมาชิกเป็นมวยชีวิตกมรัฐประ Silver Member 3 สมาชิกเป็นมวยชีวิตกมรัฐออนไลน์ Online Member มีกาวินิโยคไอ้น่าสำคัญจึงกาวินิโยคเลือกล้วนไอ้เลยสมัติเพียบเติร์ดแต่ทมจึงโกดังเติร์ดสบันคลายจึงกาเปิดแต่ต้องจอชมัวจึงสมาชิกเป็นมวยชีวิตไอ้เลยนี่